ប្រហែលបងប្អូនលួយមកពួកអាចោសៀមខ្ញុំមកថតវីដេអូម្ដងទៀតហើយដល់ថ្មដាច្រកអន្តរជាតិថ្មដាយើងហ្នឹងវាពាត់ពាត់ដល់កវាទៅគិតអីទេពួកធ្វើដំណើរទៅតាមដងផ្លូវតែវាពាត់បន្លាលុះទីទៀតទៅដល់កុងកណ្ដើវាឡើយតែដល់ពេលព្រលឹមឡើងវាអត់មាននៅកន្លែងទេណាបើរករេវិធីអីដាក់វាឲ្យបាជើងម្ដង បាញ់បីមកបងអាប់ទៅកុំកណ្ដើហ្នឹងខ្លាចជាបងបងប្អូនខ្មែរយើងហើយបញ្យល់ចាប់ឯងទឹកដីហ្នឹងគឺបាំងមកលើយើងវិញហើយបងប្អូនកុំព្រួយបារម្ភអីវាយកកុងកណ្ដើនេះយកមកឲ្យបងប្អូនយើងនៅតាអាតិចទៀតកុងកណ្ដើខ្លាចជាបងបងបងប្អូនយើងហើយអញ្ចឹងបងប្អូនអាជីវករជីវកម្មអាចយកកុងកណ្ដើហ្នឹងអាចវាំងធ្វើជាកន្លែងស្នាក់នៅក៏បានអាចបើកហាងកាហ្វេនៅលក់នៅក្នុងកុងកណ្ដើហ្នឹងក៏អាចថាបានដែរដល់ប៉ុណ្នេះដល់ប៉ុណ្ណេះស្គួតតាតែយកកុងកណ្ដើឲ្យមកដាក់លើទឹកដីខ្មែរយើងអាតិចទៀតខ្លាចជារបស់យើងទាំងអស់នេះកុងកណ្ដើហ្នឹងតិចទៀតខ្លាចជារបស់បងប្អូនខ្មែរយើងធ្វើអាជីវករជីវកម្មហើយហើយភ័យបងប្អូនយើងឲ្យវាដាក់ទៅលើទឹកដីខ្មែរយើងតាដីយើងនៅទឹកដីយើងហ្នឹងខ្វាយខ្វល់អីច្រើនពេកទេអនាគតទៅរបស់យើងទាំងអស់ហ្នឹងមិនមែនតែជនជាតិណាមកឈ្លានពានបានទេដីខ្មែរទៅក៏ខ្មែរជាអ្នកថែមិនចាំបាច់ឲ្យអាណាមកថែជំនួសទេ អូយស្អីសាកុងដល់សំខាន់អត់ឃើញក្បាលពួកអាហ្នឹងឯងមកវិញអាសំខាន់អត់ចង់ឃើញអាអាក្បាលដឹកអាចអាដឹកអាចអត់ឃើញអាដឹកអាចបាទបងប្អូនហើយមានបងបងបងខាងជនជាតិគាត់ស្អីដាក់ចោលហើយនេះចោលដែរនោះប្រហែលជាអាចថៃធំទៀតខ្ញុំអត់ដឹងដែរបើសងអង់គ្លេសខ្ញុំអត់ចេះទេបាទ។